ខ្ញុំចង់ដែរផ្ដាំទៅឪពុកម្ដាយគ្រប់រូបដែលមានកូនតូចហើយឲ្យទូរស័ព្ទគាត់មើល live ឬក៏មើលវីដេអូឬក៏ឲ្យគាត់ជួយផ្ដេសផ្ដាសព្រោះដោយសារតែយកមិញហ្នឹងមាន fan ខ្ញុំម្នាក់គាត់បានបាញ់លុយឲ្យខ្ញុំរហូតដល់ $1,500 ដុល្លារណាគ្នា1480ប៉ុន្តែយកមិញខ្ញុំនិយាយប្រកាសថា1500គាត់ donate ឲ្យខ្ញុំម្ដងពីដំបូង2កន្លះក្រោយមក5រៀល10រៀលហើយឡើង70 80 100 200ហើយដូចអ្នកគ្នាឃើញក្នុងវីដេអូហ្នឹងចឹងខ្ញុំដាក់វីដេអូឲ្យគ្នាមើលនេះយប់មិញហ្នឹងគឺគាត់បាញ់ចូលមកពីដំបងគឺខ្ញុំ surprise គាត់មែនតើហើយលក្ខណៈថាយើងអរគុណហើយយើងរបៀបថាវាពុះ control ដោយសារតែអត់ដែរមាន fan ណាដែលគាត់ដាក់ឲ្យយើងរហូតដល់ហ្នឹងឯងយ៉ាងច្រើន100ដុល្លារខ្ញុំដែរខ្ញុំធ្លាប់ទទួលថា fan គាត់ធ្លាប់ឲ្យ100ដុល្លារប៉ុន្តែនេះរហូតដល់គាត់ដាក់10ដុល្លារ20ដុល្លាររហូតដល់200 100 200រហូតដល់លុយហ្នឹងបូកចូលទៅវាក្បែរ1500ដុល្លារ1480ហើយនៅពេលហ្នឹងក៏ក្នុងចិត្តខ្ញុំក៏ខ្ញុំរៀងសង្ស័យខ្លះដែរប៉ុន្តែយើងពេលហ្នឹងយើងគិតថាបើសិនជាគាត់ឲ្យមែនតើបើសិនជាយើងនិយាយអីផ្សេងថាសង្ស័យគាត់គាត់អន់ចិត្តអញ្ចឹងក៏ខ្ញុំធម្មតាធម្មតាខ្ញុំអត់ទាន់និយាយអីទេហើយក៏ខ្ញុំតែគិតថាអូសុបាយអញ្ចឹងព្រោះអីវាអត់ដែរមានណាគេផ្ញើមកឲ្យយើងដល់1500ដុល្លារអញ្ចឹងឯគ្នាដូចគ្នាឃើញខំឡាយយកមិញហ្នឹងអញ្ចឹងហើយដល់ពេលក្រោយមកពេលដែលខ្ញុំបិទឡាយក៏ខ្ញុំមានអារម្មណ៍ថាខ្ញុំអត់សុបាយចិត្តដែរដោយសារខ្ញុំគិតថាមិនដែរមានអង្គុយគិតថាមិនដែរមានហ្វេនណាក៏ផ្ញើយើងដល់ប៉ុណ្្នឹងឯងហេតុផលគឺវាមានតែប្រហែលយ៉ាងទី1អាម្ចាស់អឺម្ចាស់អខោនឹងគឺគាត់ផ្ញើមកយើងដើម្បីប្រែងយើងហើយឆាត់មិនសុំលុយយើងវិញប៉ុន្តែនេះលុយច្រើនណាមិនអាចថាគេធ្វើចឹងទេទី2មានតែម៉ាក់ប៉ាគាត់ទុកទូរស័ព្ទកូនឲ្យកូនគាត់ហើយកូនគាត់បាញ់មកហើយយើងសួរមកទៀតថាកូនគាត់បាញ់មកមើលទៅពេលដែរបាញ់ម្ដងត្រូវដាក់លេខកូដ4ខ្ទង់ត្រូវអត់នឹងបកង ABA ត្រូវវាយលេខកូដ4ខ្ទង់ប៉ុន្តែនេះហេតុអីបានជាកូនគាត់ស្គាល់លេខកូដ ABA គាត់តើហេតុអីបានគាត់ធ្វើប្រហែលម៉េចហើយដូចរុកនឹងហើយដល់ពេលដល់ម៉ោងប្រហែលជាខ្ទង់ម៉ោងរហូតដល់ខ្ទង់ម៉ោងមិញហ្នឹងមុនហ្នឹងបងប្អូនប្រហែលជាម៉ោង3គឺគាត់បាន account ABA មួយហ្នឹងគឺគាត់បានឆាតមកខ្ញុំព្រោះអីនៅក្នុង ABA យើងអាចឆាតរកគ្នាបានហ៎អញ្ចឹងគាត់បានឆាតមកខ្ញុំនេះខ្ញុំដាក់ឆាតឲ្យគឺយើងមើលបន្តែខ្ញុំសុំបិទលេខទូរស័ព្ទដោយសារតែអាហ្នឹងជាលេខ private ផងគេខ្ញុំអត់អាចបង្ហាញបាននៅគ្នាអញ្ចឹងគឺគាត់បានតាក់ទងមកខ្ញុំសួរខ្ញុំថាកងផងគាត់បានបាញ់មកខ្ញុំផ្ទេរមកខ្ញុំឡើង20ដងហើយដូចជាគាត់ដាក់លេខទូរស័ព្ទឲ្យខ្ញុំខលដល់គាត់ជាបន្តគាត់ថាខ្ញុំឃើញប៉ុណ្ណឹងខ្ញុំដឹងបាត់ហើយខ្ញុំដឹងថាអូមានបញ្ហាឲ្យលុយហ្នឹងអញ្ចឹងខ្ញុំក៏បាន reply ទៅគាត់វិញធម្មតាហើយនិយាយសួរគាត់អញ្ចឹងថាគាត់មានឲ្យកូនលេខហើយខ្ញុំឲ្យលេខទូរស័ព្ទគាត់ថាគាត់ឲ្យលេខទូរស័ព្ទគាត់ភ្លាមគាត់ទេមកហើយខ្ញុំបាន record ពេលដែលខ្ញុំនិយាយជាមួយគាត់ដែរអ្នកគ្នាប៉ុន្តែខ្ញុំលក្ខណៈថានេះដូចតែគ្នាឃើញវីដេអូនេះចេះចាំខ្ញុំមើលទាំងអស់គ្នាហើយដោយសារតែគាត់ទេមកភ្លាមពេកអ្នកគ្នាខ្ញុំអត់បានត្រៀមទឹកមុនហើយប៉ះចំខ្ញុំកំពុងអង្គុយកាត់វីដេអូអញ្ចឹងទៅក៏ខ្ញុំចុច record ទៅលើកម្មវិធីខ្ញុំលើកលើ computer នឹងយកបណ្ដាទៅហើយជាស្រ័យអ្នកគ្នាអត់បានពាក់អាវទេហើយមុខស្រីនសុតហ្មងនេះជីអ្នកឲ្យអ្នកគ្នាមើលដល់ពេលដែលខ្ញុំនិយាយជាមួយគាត់ខ្ញុំ record ហ្នឹងគឺ record និយាយអត់បានក្បាលដបងផងនេះខ្ញុំឲ្យគ្នាស្ដាប់ទាំងអស់គ្នាបាទគាត់ផ្ញើផ្អាវនិយាយទៅពេលដែលគាត់ឃើញលុយគេបាញ់អញ្ចឹងចង់និយាយថាអានេះដោយសារខ្ញុំឃើញ account បងនៅក្នុងកងធនាគារហ្នឹងឆាតមកខ្ញុំផ្ទាល់បាទខ្ញុំជឿទុកចិត្តនិយាយទៅខ្ញុំទុកចិត្តឡៃហ្នឹងបងអាចខ្ញុំអាច return គាត់យក account ហ្នឹងឆាតមកខ្ញុំបើសិនជាគាត់ពីណាពីណីមកខ្ញុំទុកចិត្តដែរហើយខ្ញុំឆៃមើលលេខកងច្បាស់លាស់ដែរ1478ដុល្លារបងសាក់បុកឡើងវិញខ្ញុំបូកទៅ1978ប៉ុណ្ណឹងបងបានបូកគាត់78កន្លះខ្ញុំភ្លេចបូកពីដុល្លារកន្លះគាត់ផ្ញើដំបូងអញ្ចឹងទាំងអស់1480ខ្ញុំនិយាយទៅបងខ្ញុំគាត់ថាបងប្រែងខ្ញុំឬក៏លេខសាយមួយខ្ញុំក៏មិនដែរណាយកលុយមកលេខសាយមួយខ្ញុំអញ្ចឹងហើយឆាតមកសុំលុយវិញដែរព្រោះនេះវាមិនមែនជាការលេខសាយព្រោះលុយច្រើនដែរនិយាយទៅបងស្រីម្នាក់ហ្នឹងខ្ញុំស្ដាប់ច្រឡែងគាត់និយាយទៅគឺស៊េរីសមែនតើនៅខាងនេះមិនមែនជាគាត់ប្រែងមួយខ្ញុំឯងហើយគ្មានពីណាគេមកប្រែងមួយយើងយកលុយប៉ុណ្ណឹងមកបាញ់ឲ្យយើងនៅគ្នាចុះបើសិនជាវាខុសតោះអីទៅហើយលុយច្រើនចឹងណាយកលុយច្រើនមកលេខសាយអញ្ចឹងខ្ញុំគាត់ថាមិនមែនជាគាត់ប្រែងអញ្ចឹងក៏ខ្ញុំសួរជាមួយគាត់ទៅខ្ញុំ live game ហ្នឹងខ្ញុំទទួលលុយពី donate ពី fan ហ្នឹងក៏ដែរបានដល់ប៉ុណ្ណឹងដែរយ៉ាងច្រើន20 30រៀល50រៀលទេទៅមកប៉ាទាំងអស់គ្នាមិនគួរធ្វើអញ្ចឹងឲ្យមិនគួរឲ្យជឿបណ្ដោយតែដល់ពេលយើងសុំទូរស័ព្ទកូនលេងឲ្យគាត់ចេះតែបាញ់តមកលោះឲ្យគាត់ស្គាល់ password តែនេះលេខ4ខ្ទង់ទៀតខ្ញុំគ្រាន់តែខ្ញុំចង់សំណុំពរបងថាងលើក្រោយកុំຕົកទូរស័ព្ទឲ្យកូនគាត់លេងឲ្យសំខាន់គាត់ស្គាល់ password ABA យើងទៀតអញ្ចឹងគាត់បាញ់អត់គួរសោះអ្នកគ្នាទុកទូរស័ព្ទកូនយកទៅហើយស្គាល់ password ទាំង ABA ទៀតអ្នកគ្នាមិនមែនដោះ lock លេខដោះ lock ទូរស័ព្ទទេណាទូរស័ព្ទបាញ់ហើយមួយទៀតហ្នឹងខ្ញុំខ្លាចតែដូចរបៀបថាពេលគាត់ចុចអាទឹកលុយហ្នឹងទៅដូចថាអូសូមចុចដូចថា2កន្លះចង់បាញ់ឲ្យតែ2កន្លះប៉ុន្តែវាទៅជា250ឬមួយក៏300អីចឹងដោយសារតែផ្នែកគាត់វាមិនយកដែរចឹងអូកន្លែងហ្នឹងគាត់ថាកូនផុនគាត់ហ្នឹងខ្លាចតែបាញ់ donate ឲ្យខ្ញុំ2កន្លះ
ប៉ុន្តែច្រឡំជ្រុលដៃថែមកតុយថែមអីប៉ុន្តែខ្ញុំបានប្រាប់គាត់កន្លែងហ្នឹងថាមិនមែនគាត់បាញ់មកម្ដង1400ហ្នឹងទេគឺគាត់បាញ់ម្ដង20 30 20លោកបានឡើងរហូតដល់ពេលដែលយើងសប្រាយយើងអរគុណគាត់ទៅគាត់ឡើងរហូតដូចគ្នាយើងមើលឡើងយកមិនអញ្ចឹងចឹងខ្ញុំមកគ្នាស្ដាប់ទៀតមែនទេបងមិនគាត់បាញ់ច្រឡំគាត់ប្រាប់គាត់វិញទៅច្រើនដងម្ដងពីដំបូងបាញ់ខ្ញុំតិចតិចឯងក្រោយមកឡើង80វា80វា90វាហើយដល់100 100 200 300គាត់បាញ់អញ្ចឹងបណ្ដោយបាទបាទហើយនិយាយទៅខ្ញុំស្ដាយមែនតើអ្នកគ្នាទៅពេលដែលគាត់ទេមកភ្លាមហ្នឹងខ្ញុំអត់រិកອດ screen នៅលើទូរស័ព្ទខ្ញុំដោយសារខ្ញុំរកកន្លែងរិកອດអត់ឃើញដោយសារទូរស័ព្ទខ្ញុំវាអត់ស្ដាយរិកອດ screen ហ្នឹងខ្ញុំចុចអត់ឃើញទេខ្ញុំរិកອດនឹងយកបណ្ដោយទៅវាបន្តពេកហ្នឹងកំពុងនិយាយអូស្ដាយតែនេះអ្នកគ្នាស្ដាប់ទៅលេងគាត់និយាយបានខ្ញុំតឡើងឲ្យលឺតិចហ្នឹងហើយអត់អីទេបងប៉ុន្តែខ្ញុំគ្រាន់តែថាលើក្រោយបងកុំទុកឲ្យក្មេងចុចលេងឲ្យគាត់ស្គាល់ password អញ្ចឹងវាហេតុអីបានជាគាត់ធ្វើបែបហ្នឹងទេបើសិនជាបាញ់ទៅណាផ្សេងគាត់ទិញអីវ៉ាន់អនឡាញដូចក្នុង game ឲ្យមាន top up ដើម្បីទិញអាហ្នឹងជាផេលុយឲ្យអានេះបើដូចមានករណីកូនយកទូរស័ព្ទម៉ែឲ្យហើយចូលដល់គេបាត់អស់ហើយហ្នឹងចង់និយាយថាចេះតែគ្នាមានករណីកូនយកទូរស័ព្ទម៉ែហ្នឹងទៅទិញ top up website top up របស់គ្នា diamond ណាហើយទិញឡើងមកកណោយកទូរស័ព្ទទៅទិញហ្មងទិញយកទិញយកហើយអានេះបាញ់ឲ្យខ្ញុំបាញ់ឲ្យវិញបានចុះបើទិញក្នុង website ក្នុងអីផេលុយហើយមិញទៅក្នុង website អីហ្នឹងបំលុយហ្នឹងអត់មាននេះទេអានេះគាត់ចេះគាត់បាញ់ផ្ទេរមកខ្ញុំអ្នក live ចឹងម៉ាក់ប៉ាទាំងអស់គ្នាដែលមានកូនមើល live កុំមកសោះហើយឥឡូវបងបងឡើងវិញគាត់ដងទៀតមើលឃើញដូចខ្ញុំអត់ខ្ញុំអង្គុយបោកឡើងវិញសិនព្រោះគាត់ឲ្យកូនគាត់ហ្នឹងនេះទៀតស្គាល់ password លេខហ្នឹងឯងចាំមើលខ្ញុំបាញ់ឲ្យវិញហើយកន្លែងហ្នឹងខ្ញុំប្រាប់គាត់ហើយខ្ញុំថាឲ្យគាត់បោកលុយឲ្យច្បាស់មកម្ដងទៀតហើយគឺលក្ខណៈថាខ្ញុំនឹងបងខ្ញុំនឹងផ្ញើលុយឥឡូវខ្ញុំបានផ្ញើលុយឲ្យគាត់វិញអស់ហើយ 100% នៅគ្នាមិនគួរសោះនិយាយទៅខ្ញុំចង់សំណូមពរដល់ម៉ាក់ប៉ាទាំងអស់គ្នាដែលមានទូរស័ព្ទហើយឲ្យកូនគាត់មើលហើយកុំដកស្នាថាឲ្យកូនស្គាល់ password 4ខ្ទង់ទៀតខ្ញុំនេះហួសចិត្តខ្លាំងហ្នឹងហ្មងតែបើយើងគិតថាគាត់លេងសើចជាមួយយើងវាមិនសមនៅគ្នាលុយច្រើនណាហើយសម្លេងគាត់និយាយមើលទៅខ្ញុំគិតថាមិនមែនជាការលេងសើចគាត់ជាមួយខ្ញុំទេគឺអាចនឹងកូនគាត់យល់មែនតែហ៊ុនខាន់ហួសចិត្តថាហេតុអីបានជាកូនគាត់ស្គាល់ទៅស្គាល់ password គាត់ហើយមួយវិញទៀតអ្នកគ្នាអ្វីដែលគាត់កូនគាត់ធ្វើហ្នឹងវាជាការផលប៉ះពាល់មួយមកដល់ខ្ញុំពេលខ្ញុំឡាយមែនតើទី1គឺបំផ្លាញទឹកចិត្តយើងតែពេលដែលគាត់ដាក់ហើយគឺយើងសប្បាយចិត្តខ្លាំងដូចអ្នកខ្លះកាលមុនធ្លាប់មានអ្នកដាក់50 60វាគាត់ដាក់ហើយគាត់ឆាតមកវិញថាគាត់ច្រឡំថែមលេខ0អាហ្នឹងខ្ញុំបាញ់ឲ្យវិញតែពេលខ្លះក្រោយមកខ្ញុំនិយាយថាបើសិនជាលើកក្រោយអញ្ចឹងទៀតគឺខ្ញុំបាញ់ឲ្យវិញហើយខ្ញុំនិយាយក្នុង live ដែរដោយសារតែចង់ប្រាប់ទៅគ្នាយើងខ្លះគាត់លេខសោចគាត់ដាក់ហើយគាត់អាងខ្ញុំអាងតែខ្ញុំបាញ់ឲ្យវិញគាត់ធ្វើចឹងរហូតទាំងពេលដូចផ្ញើយើងក្នុង live យើងសប្រាយយើងលោតកញ្ឆក់កញ្ឆេងទៅគ្មានបានលេងហ្គេមទេអ្នកគ្នាហើយដល់បើចឹងទៅវាធ្វើឲ្យប៉ះពាល់ដល់គ្នាយើងដែលគាត់មើល live ច្រើនសបាយអូហោសបាយអូហោសបាយអីចឹងទៅប៉ុន្តែលុយនឹងគ្មានបានទេហើយវាបង្កជាការរំខានវិញទៅអញ្ចឹងវិញអញ្ចឹងខ្ញុំក៏អត់មានពាក្យអីនិយាយដែរគ្រាន់តែចង់ផ្ដាយផ្ដាំដល់ម៉ាក់ប៉ាទាំងអស់គ្នាកុំផ្ដាយបដ້ອຍកូនខ្លាំងពេកលវលរស់ស៊ីប៉ុណ្ណាក៏ត្រូវតែមានពេលវេលាហើយនឹងដាក់កំហិតទៅលើកូនឲ្យត្រឹមត្រូវ